Okay, so today nè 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 vừa một căn Merin dương xa chít mấy hay nhưng mà khan phô dấu để tăng dù mùi nâng Merin chẳng bà dương dây kích thà Merin để nhóm khan phô dấu ai nâng dây thà bùm buồn khai ấy vận tái bà dương dây bị sạch Merin bênh linh đồng bóng để nhóm khan phô cứ dạy về mặt chân nam chương chất bì chân nam ấy chẳng bất chi nực nẹ nặng ọc nên á hay chọn chai cái đồng lệ nơi ở chùm này đơn cái đồ chìa bọt thì sao tích đuôi tự căn nẹ nặng ọc nên đài nâng ai nâng tha chìa nì sách chân nam tì mùi tư tài nâng start up thơm ấy còn đồ chìa sơ bà ôn hình chân á bần tái video ní đưa nhóm bạn phải chạy chân tha xâm rạp tài nẹ đài start up rồi mùi có sơ bà ôn nẹ mình toàn chạy tì person ជា អ្នកណាដែលគាត់ខ្លាំងគាត់ចេះអីហើយអាហ្នឹងអាចជួយមើលវីដេអូហើយបើមើលអាចជួយ recommend អញ្ចឹងណាថ្ងៃនេះអត់មានមេរៀនអីបង្ហាញទេតែគាត់ថាជាវីដេអូចេញមកសម្រាប់ស្វាគមន៍មកកាន់ channel ខ្ញុំថ្មីchannel តដែរទេគាត់ថាសារជាថ្មីវិលមកកាន់ឆានែលនឹងសារជាថ្មីដែលនឹងខ្ញុំនឹងបញ្ចេញមេរៀនក្នុងពេលឆាប់ឆាប់នេះដែលខ្ញុំបានថតទុកអស់ហើយប៉ុន្តែខ្ញុំអត់ទាន់មានពេលកាត់អញ្ចឹងឆានែលរបស់ខ្ញុំត្រូវបានដូរពីវិចិត្រ developer ខ្ញុំដូរមកជាវិចិត្រតិចអញ្ចឹងអត់មានអីច្រើនទេគ្រាន់តែចង់ហ្គាយអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹង Android អញ្ចឹងដោយសារតែ Android វាបានអាប់ដេតច្រើនពាក់ព័ន្ធជាមួយនឹងភាសា Android វាបានអាប់ដេតយូរហើយ2ឆ្នាំជាងទៅ3ឆ្នាំហើយគឺតាក់ទងជាមួយនឹង include Kotlin យកមកទៅសេអាចទៅសេបានទៅជា app Android បានដូចគ្នាកាលពីមុនយើងអាចទៅសេយកតា Java មួយទៅសេបានទេប៉ុន្តែឥឡូវនេះគឺខ្ញុំអាចនិយាយថា Kotlin វា popular មែនទែនសម្រាប់ develop នៅ Android app ហ្នឹងហើយapp ដែលចេញមកថ្មីថ្មីភាគច្រើនគឺគេយក Kotlin ទៅសេអញ្ចឹង Java មិនមែនថាគេជប់ប្រើទេមានន័យថា built-in ឬមួយក៏ library គឺចេញពី Java តដែរទេគ្រាន់តែថាគេនិយមប្រើ Kotlin ជាងដោយសារអី syntax ស្រួលកូដខ្លីសរសេរខ្លីជាងហើយកូដសរសេរខ្លីជាង Java ហើយវាមាន function ចំនួនមួយចំនួនដែលឲ្យយើងប្រើបានខ្ញុំឧទាហរណ៍ដូចជា function ទាក់ទងជាមួយនឹង filter array អីចឹងណាអញ្ចឹងបើសិនជាយើងប្រើ Java ហ្នឹង function filter array យើងសរសេរ loop say x ខ្លួនឯងច្រើនអញ្ចឹងណាហើយវាស្មុគស្មាញវាវែងប៉ុន្តែបើសិនជានៅ Kotlin ជាបទពិសោធន៍របស់ខ្ញុំសេតា2 3បន្ទាន់អាច filter array បានមកអូខេអញ្ចឹងនេះគាត់ទៅជាឧទាហរណ៍តិចតួចអញ្ចឹងខ្ញុំក៏ចង់ឲ្យអ្នកទាំងអស់គ្នា comment នៅក្នុងវីដេអូរបស់ខ្ញុំហើយជួយ subscribe channel របស់ខ្ញុំបន្តទៀតហើយបើសិនជាមានសិស្សប្អូនឬមួយក៏អីក៏តបតែនឹង startup រៀន IT ថ្មីអ្នកទាំងអស់គ្នាអាច share វីដេអូហ្នឹងទៅកាន់គាត់អញ្ចឹងឲ្យគាត់ជួយ subscribe ជាមួយនឹងដាក់ root content កណ្ដឹងដើម្បីទទួលបាននៅវីដេអូរបស់ខ្ញុំថ្មីថ្មីព្រោះខ្ញុំនឹងមានអ្វីពិសេសច្រើនតាក់ទងជាមួយនឹងមេរៀនដែលនឹងបញ្ចេញឲ្យអ្នកទាំងអស់គ្នាក្នុងពេលឆាប់ឆាប់នេះអញ្ចឹងឲ្យក៏ចង់វិញទាំងអស់គ្នាអ្នកដែលចូលមើលវីដេអូនេះ comment នៅខាងក្រោមដែរថាតើអ្នកទាំងអស់គ្នាមកពីណាមកពីណាមានន័យថាតើអ្នកទាំងអស់គ្នាជានិស្សិតឬមួយក៏អ្នករៀនចប់ហើយឬមួយក៏អ្នកដែលកំពុងតែ start up អញ្ចឹងហេតុអីបានខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា comment អញ្ចឹងដោយសារខ្ញុំចង់ដឹងពី audience របស់អ្នកមើលនៅក្នុង channel របស់ខ្ញុំថាតើគាត់ជាអ្នក start up ឬមួយក៏ជានិស្សិតកំពុងតែរៀនឬមួយក៏ជាអ្នកដែលរៀនចប់ហើយមានការងារធ្វើកំពុងតែធ្វើការងារអញ្ចឹងដើម្បីងាយស្រួលខ្ញុំ collect យក audience ទាំងអស់ហ្នឹង
cho mà thua gì video phố phụ nhóm ăn ai thua video at one clang từ ao nhà stand up man tê hãy nhóm ăn ai thua video stand up từ ao nhà đại cục phong để thua cả nâng kim mơ bán này để sai level well, khóc nè anh chăng pe clang nhóm chăng ban nhóm chăng collect nơi information từng ở nâng làm bấy thua gì video ao xong shop từ ta mở nẹt tu sơn an video bằng nhóm nâng hãy đôi nhóm dạy chăng tha dạy cho đại chăng tha chui share video này từ can phụ quát bọn sợ chú bóng rồi mùi cô nẹ nà đầy mình chùm nạp rõm tệ tương chùm mùi nâng ca riêng Android free chip xa khmai nè lưu channel bằng nhóm ní để xa tại nhóm miên hay cặp bất tay video nhóm miên này nhóm miên phơ tăng bì dù hay bằng tay nè nhóm thơ ban trai mình tên bằng nét tăng học ní tần đấy ai châu mơ lên lên tới nhóm miên video đó từ chất sắp răng video mê riêng Android bạn tay view hay về tăng pi chnam pi pon dumbbell ok chăng view chăng ở đây là nhóm chăng bằng hai nick cứ latest version chăng xin cảm tạ nền đó nhìn năng chui subscribe hay có đôi chia sẻ video này được căn bốn bốn có đôi chia nét được để start up hiện nay thì nhóm năng gái bộ kê bốn nhóm năng share bắt với sao tương lai nè để nhóm tập cho cắt được căn phụ quạt tăng ở kia đảm bảo ở phụ quạt tăng ở kia រៀនទទួលបានជោគជ័យក្នុងវិស័យ IT ok អញ្ចឹងវីដេអូនេះយើងជួបគ្នាតែប៉ុណ្្នឹងទេអត់មានបង្ហាញកូដឬមួយក៏វីដេអូ tutorial ទេគឺចង់បង្ហាញពី target ដែលខ្ញុំនឹងបន្តដំណើរហ្នឹងទៅទៀតនឹងហើយក៏ចង់បង្ហាញពីអ្វីដែលខ្ញុំនឹងចែកចំណែកទៅអ្នកទាំងអស់គ្នានៅពេលខាងមុខនេះ ok អញ្ចឹងជាចុងក្រោយស្នំប៉ាសាមីហាសូមជួយ subscribe channel ដាក់រូបកណ្ដឹងនិងជួយ share ទៅឲ្យបងប្អូនក៏ដូចជាអ្នកទើបតែ start up IT ok bye bye